ិស្សសាលាវិទ្យាល័យសាមគ្គី8អ្នកដែលវេគ្នាបណ្ដាលឲ្យភាគីម្ខាងរងរបួសត្រូវបានសមាជិកឃាត់ខ្លួនដើម្បីធ្វើការអប់រំណែនាំនិងធ្វើកិច្ចសន្យានៅថ្ងៃទី19មិថុនាឆ្នាំ2023វេលាម៉ោងប្រហែល 9:00 នាទីកម្លាំងផ្នែកនគរបាលយុតិធននៃអធិការដ្ឋាននគរបាលខណ្ឌទួលគោកបានធ្វើការឃាត់ខ្លួនសិស្សចំនួន8អ្នកករណីវេគ្នាទៅវិញទៅមកបណ្ដាលឲ្យភាគីម្ខាងរងរបួសប្រព្រឹត្តនៅចំណុចដីលោលេខ 31D ផ្លូវ271ក្រុមទី1ភូមិ1សង្កាត់បឹងសឡាងខណ្ឌទួលគោករាជធានីភ្នំពេញកាលពីថ្ងៃទី17មិថុនា2023ដោយមានការសម្របសម្រួលពីព្រះរាជអាជ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញបានអនុញ្ញាតឲ្យសមាជិកធ្វើការអប់រំណែនាំដោះស្រាយនិងធ្វើកិច្ចសន្យាបញ្ចប់រឿងដល់សិស្សទាំង8នាក់ខាងលើព្រមទាំងមានការធានាពីអាណាព្យាបាលនៅអធិការដ្ឋាននគរបាលខណ្ឌទួលគោកបច្ចុប្បន្នសិស្សទាំង8នាក់ខាងលើក្រោយពីបានធ្វើការដោះស្រាយនិងធ្វើកិច្ចសន្យាបញ្ចប់រឿងព្រមទាំងមានការធានាពីអាណាព្យាបាលរួចសមាជិកបានប្រគល់ជូនលោកនាយកសាលាដើម្បីអប់រំនៅសាលាបន្តចាប៉ុន្មានថ្ងៃមុននេះមានការ share ចែករំលែកជាច្រើននៅក្នុងបណ្ដាញសង្គម Facebook នៅវីដេអូមួយដែលក្មេងស្រីស្រីវ័យគ្នាពួកគាត់គឺជាសិស្សសាលាវិទ្យាល័យសាមគ្គីហើយពេលនេះដែរសមាជិកក៏បានធ្វើការអប់រំណែនាំហើយក៏បានធ្វើកិច្ចសន្យាធានាពីអាណាព្យាបាលដើម្បីកុំឲ្យមានរឿងបែបនេះកើតឡើងហើយក៏ឲ្យពួកគាត់ត្រឡប់ទៅផ្ទះវិញផងដែរចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា